ព្រមត្រតេសិង្ហជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីជាបន្តដែលលើកតេតុងតឹងទីតាំងកន្លែងហាត់ប្រាណនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាមួយកន្លែងមានអ្នកបើកអាជីវកម្មឡើងវិញខណៈដែលរាជរដ្ឋាភិបាលបានបញ្ជាឲ្យមានការបិទប្រទេសទីតាំងក្លឹបហាត់ប្រាណមួយនៅភូមិខាងត្បូងរដ្ឋកាលីហ្វ័រញ៉ាដែលចាប់ផ្ដើមបើកដំណើរការសាជាថ្មីកាលពីថ្ងៃប្រហោះកន្លងទៅខណៈប្រទេសកំពុងរក្សាគម្លាតរស់នៅដែលដែលឡែកពីគ្នានេះបយងតាមប្រភពការផ្សព្វផ្សាយចេញពីសារព័ត៌មាន GTN កាលពីពេលថ្មីថ្មីនេះម្ចាស់ក្លឹបហាត់ប្រាណផ្ទាល់គឺលោកលូអូរីដែលបានឲ្យដឹងថាលោកពិតជាគ្មានជម្រើសបន្តទៅទៀតនោះទេក្រៅពីសង្កេតយកចិត្តទុកដាក់លើអនាម័យសុវត្ថិភាពរបស់អតិថិជនគ្រប់បែបយ៉ាងដោយលោកបានបិទឧបករណ៍លំហាត់ប្រាណមួយចំនួនព្រមទាំងកំណត់ចំនួនសមាជិកមនុស្សមុននឹងលោកសម្រេចចិត្តបន្តដំណើរការអាជីវកម្មឡើងវិញបើទោះបីជាយ៉ាងនេះក្តីលោកលូអូរីដែលក៏ត្រូវបានទទួលការផាកពិន័យពីបទរំលោភកិច្ចបញ្ជាហាមឃាត់របស់រាជរដ្ឋាភិបាលផងដែរការផាកពិន័យមួយលើកសម្រាប់ការបំពានបញ្ហាសុខភាពផ្លូវច្បាប់ជាសាធារណៈក្នុងរដ្ឋកាលីហ្វ័រញ៉ាគឺតម្រូវឲ្យបង់ជាទឹកប្រាក់ចំនួន $1,000 សហរដ្ឋអាមេរិកឬអាចឈានទៅដល់ការចោទពន្ធនាគាររយៈពេល90ថ្ងៃផងដែរ